កុំស្រឡាញ់គេតែម្នាក់ឯងដោយធ្លាប់ណាអញ្ចឹងសុខចិត្តយកពេលមកធ្វើ skin care ឲ្យក្លាយជាទម្លាប់វិញអញ្ចឹងថ្ងៃនេះគឺដូចតែរាល់ដងអញ្ចឹងគឺមានជាការសម្អាតមុខពីរដងអញ្ចឹងទៅតែថ្ងៃនេះថែមមួយ step ដោយសារអីវារៀងអាសាអញ្ចឹងទៅណារៀងអាសាក៏ចាប់ផ្ដើមដាក់បិទម៉ាស់មួយអញ្ចឹងទៅមួយបឹបអញ្ចឹងទៅហើយបិទម៉ាស់ហ្នឹងឲ្យវាមុខរៀងភ្លឺរៀងមានសំណើមអីតិចតួចអញ្ចឹងណាបិទប្រហែលជាខ្ទង់10ទៅ15នាទីអីចឹងទៅហើយបន្ទាប់មកយើងក៏ចូលវគ្គពិសេសរបស់យើងគឺ skin care របស់យើងនឹងឯងហើយដូចតែរាល់ដងអញ្ចឹងមានទឹកតប់មានសេរ៉ូមមានគ្រីមលាបមុខអញ្ចឹងយើងត្រូវតែលាបឲ្យសព្វទៅហើយអាទឹកសេរ៉ូមដែលនៅសល់ហ្នឹងលាបកលាបអីចឹងណាយើងមិនសូវជាមានថវិកាអីច្រើនទិញ skin care សម្រាប់លាបកកអញ្ចឹងលាបកលាបអីទៅកុំឲ្យវាឃើញជ្រីវជ្រួញពេកហើយយើងធ្វើឲ្យតាមសមត្ថភាពរបស់យើងតិចតួចតិចតួចតាក់តាក់ទៅហើយអត់មានអីច្រើនទេដូចតែរាល់ដងអញ្ចឹងគឺយើងប្រើម្រាមដៃខាកកណ្ដាលយើងលាបវងភ្នែកយើងនឹងឯងដើម្បីឲ្យវងភ្នែកយើងនឹងកុំឲ្យមានជ្រួញកុំឲ្យមានស្លឹកដក់ខ្មៅហើយដូចបញ្ជាក់ការពីវីដេអូមុនគឺគ្រីមភ្នែកនេះខ្ញុំស្រឡាញ់ខ្លាំងណាស់ព្រោះអីវាជួយភ្នែកខ្ញុំបានច្រើនអញ្ចឹងអស់ហើយ bye.